ខ្ញុំសូមថ្វាយបង្គំពោះព្រះបរមចេតិយព្រមទាំងព្រះសារីរិកធាតុនៃព្រះពុទ្ធនិងមហាពោធិព្រឹក្សដែលគួរនឹកដោយលំអត់លំអោនចិត្តបរិសុទ្ធលើកកំបងអញ្ជាលីនិងព្រះពុទ្ធរូបតំណាងអង្គព្រះមុនីដែលស្ថិតនៅគ្រប់ទីឋានានានោះទាំងអង្គដោយដេជនៃគុណព្រះមានបុណ្យប្រសើរខ្ពស់ដែលតែងតែរំលោះរំដោះតងភ័យអន្តរាយសូមឲ្យខ្ញុំបានសោកឃ្លាតចាក់ទុកផងទាំងឡាយសិនត្រូវទួចិត្តឆ្ងាយសូមឲ្យคลายមកជាមិត្តសូមតនព្រះអរិយមេត្រីថ្លៃវិសិទ្ធសូមបានឃើញធម៌ពិតសំដូចចិនប្រាថ្នាហង។